មិនមែនលក់ផ្លែឈើថ្ងៃហ្នឹង line និយាយរឿង roll on នេះវានិយាយរឿង roll on នេះវាបងប្អូនតោះណាគេចង់ដឹងរឿងពិតមកសួរខ្ញុំខ្ញុំតាមដានរឿងគេអត់ដេកអត់ពួននេះខ្ញុំប្រាប់ព័ត៌មានពិតខ្ញុំដឹងពិតទាំងអស់ព័ត៌មានអ្នកដតីនិយាយចេះតាបលាំបកើចោតចេះចោតចោះឥឡូវណាគេចង់តសាច់រឿង rapper ហ្នឹងមកចូលមកខ្ញុំថ្ងៃហ្នឹងនិយាយរឿង rapper ហ្នឹងថ្ងៃទៀតខ្ញុំខំដេកអត់ខ្ញុំខំតាមដានរឿងគេអត់ដេកអត់ពួនឥឡូវខ្ញុំបានព័ត៌មានពិតប្រកាសច្បាស់លាស់មកខ្ញុំយកមកប្រាប់បងប្អូនដេកផ្ទះសុខស្រួលអត់មានប្រាអីដូចខ្ញុំឯងខ្ញុំងំបានព័ត៌មានមកខ្ញុំអត់ស៊ីអត់ដេកងំបានដឹងព័ត៌មានមកមិនស្រួលទេណាណែមើលផ្លែឥឡឹកគេឥឡឹកអូថ្ងៃហ្នឹងឥឡឹកបងប្អូនហើយឥឡឹកសបកឡើងស្ដើងហើយអត់មានគ្រាប់សោះសាច់សុតហ្មងចិត្តឡើងមកកធន់អញ្ចឹងម្ដងហ្នឹងមកចាហៀងឥឡឹកឯណាម៉ែតាមតន់អត់អញតាមតន់ឥឡូវអញមកផ្សាយដំណឹងព័ត៌មានទៀតនេះហែងគិតថាអញតាមអត់តន់អញប្រាប់ឲ្យថាអញអត់ដេកអត់ពួនទេដើម្បីតាមព័ត៌មានរឿងគេនេះអាលឹកនេះសាច់សុតហ៎បងប្អូននៅអាមេរិកចឹងខ្ញុំវាគ្មានអីអួតទេខ្ញុំមានតែអាលឹកហ្នឹងឯងអ្នកនៅស្រុកខ្មែរគាត់អត់ដែរឃើញអាលឹកអត់គ្របឡើងសិតសាច់ចឹងឯងអ្នកនៅអាមេរិកគេស្វាមឯងយើងមិនអួតគេអួតអ្នកខ្មែរកចកដូចអីគេមើលអត់ឃើញទៅបាត់ហើយអោណប់ចិត្តចាណប់ប៉ែត enjoy អរគុណបងទីណើយមកចិត្តម៉ាក់ណូយក napkin ហុចម៉ាក់ណូតិចទៅលើនោះនេះម៉ាក់ណូមាន napkin របស់ម៉ាក់ណូអា second hand ម៉ាក់ណូប្រើហើយម្ដងសាច់ល្អណាស់នេះអា napkin second hand របស់ម៉ាក់ណូក្ដាស់ក៏ប្រើមកទឹកដែរក្ដាស់ក៏ប្រើមកទឹកហ្នឹងវ៉ាវលោកចូលគោតអូនចាអងហូបហើយថ្ងៃហ្នឹងបួសហ្នឹងនឹងដែរអ៊ីតមានវីដេអូរកអត់ផ្ញើអញមើលផងមីនោះអញដឹងទៅហៅមើលនៅណាព្រោះវីដេអូខ្ញុំចឹងគេបិទឲ្យកូនខ្លួនឯងបង្កើតវាមានវីដេអូនោះវាអត់ឲ្យអញមើលអញខំអស់តាមដានរឿងគេអត់លេខអត់ពួនដាច់យប់ណាបាយមិននឹកទឹកស្រែកឥឡូវមានបានដាំបាយស៊ីណាឡែតាមដានរឿងគេហ្នឹងអញមានបានដាំបាយស៊ីណាអញស៊ីផ្លែឈើចំនួននេះហើយអត់ឃើញទេថ្ងៃហ្នឹងអញចូលមកឡាយឡេតទៀតដោយសារអញវក់ជក់នឹងរឿងតាមដានគេហ្នឹងជក់នឹងតាមដានរឿងគេហ្នឹងតាមចូលមកឡាយយឺតទៀតថ្ងៃហ្នឹងមកខ្មៅមែនក្នុងឡាយអាដល់ខ្ញុំពាក់ឃើញមកខ្មៅបោះអាហ្នឹងថ្ងៃហ្នឹងឡាយឃើញខ្មៅមកប្តីក៏ប្រាមកទឹកដែរអញមិនទាន់មានប្តីទេមីនេះមិននិយាយអញមានអញប្រាប្តីមកទឹកចឹងអញតើមានប្តីហងអញតាមដានព័ត៌មានយើងអត់ដល់ចប់អូអញ
អាយអត់តាមដានរឿងយើងទេបាទអាយអត់ដឹងថាយើងអត់តែមានប្តីអញ្ចឹងចង់មើលមែនក៏អីចាំផ្ញើឲ្យមើលអញ្ចឹងចង់មើលតើអងខ្ញុំខានមើលម៉ាក់ឯងមួយថ្ងៃសោះម៉ែឯងមកវិញរៀបផ្លែឈើពេញមកតុកមានន័យយ៉ាងម៉េចមិនអ្នកម្ដាយប្រាប់ភ្លាមមកអញលក់ផ្លែឈើថ្ងៃហ្នឹងអញតាំងលក់ហ្នឹងយកដាក់វាអស់ផ្លែប៉ោមនេះផ្អែមច្រឡំទុយទុយអញ្ចឹងណាផ្អែមតែឡាយតែចង់ញ៉ាំអាលឹកមុនអាលឹកវាផ្អែមតិចស្រាលស្រាលឡោះណែសាច់សុទ្ធមាននឹងធ្ងន់ជាងគេយកវាចាញ់បោបាក់ຕົកលើអត់មានណាចាកូនកូនងើបនៅម៉ោង9កន្លះហើយជួយ share live ម៉ែមួយម៉ែទៅបើក live ជួយ share កុំឲ្យដល់ចាំបិទ live បាន share ជួយ share ផងជួយ share ផងកូនអូផ្អើមកអ្នកចង់សមក់ទំងន់កុំញ៉ាំអាឡុកណាអើឡាក់បើសម្រាប់ស្ត្រីមានផ្ទៃពោះវិញគឺគេតមគេហាមអត់ឲ្យញ៉ាំអាឡឹកទេតែអ្នកខ្លះអត់បានដឹងនៃរឿងហ្នឹងអ្នកខ្លះអត់ដឹងចាផ្លែផ្លែអាឡឹកគឺជាផ្លែឈើដែលគេមិនណែនាំឲ្យស្ត្រីមានផ្ទៃពោះញ៉ាំផងដោយសារមូលហេតុអីទី1ជាតិស្ករចំបងហ្មងគឺជាតិស្ករទី2ជាតិទឹកវាច្រើនហ្នឹងគឺវាធ្វើឲ្យយើងហ្នឹងឆាប់ឡើងទម្ងន់ចឹងចំពោះស្ត្រីមានផ្ទៃពោះគេអត់អនុអត់លើកទឹកចិត្តឲ្យញ៉ាំអាឡឹកទេដោយសារតែអាឡឹកញ៉ាំទៅងាយឲ្យយើងឡើងទម្ងន់ខុសពីធម្មតាផ្ញើទៅក្រោយវិញអូយបាយដំណើបទៀតគ្នាពងដែរអ៊ីតនេះវាឡើងទម្ងន់យើងខុសពីធម្មតាដែលស្ត្រីមានផ្ទៃពោះមិនត្រូវបានឲ្យឡើងទម្ងន់តែផ្ដេសតែផ្ដាសបានទេមើលស្ត្រីមានផ្ទៃពោះគេឲ្យយើង control គីឡូដែរណាដល់អញ្ចឹងអានឹងវាញ៉ាំទៅឡើងគីឡូយូរហើយបើបងប្អូនដឹងខ្ញុំចង់សម្រក់គីឡូចង់សម្រក់គីឡូគឺថាអាឡឹកវាជាតិទឹកច្រើនញ៉ាំទៅវាឆ្អែតវាអីចឹងអត់ឡើងគីឡូមានឯណាខ្ញុំញ៉ាំអាឡឹកមួយទឹកកាលមហឹកហ្នឹងនៅខ្មែរពួកទិញអាឡឹកញ៉ាំមកមហឹកហ្នឹងខែក្តៅផងមុនខ្ញុំមកអាមេរិកហ្នឹងពួកទិញអាឡឹកញ៉ាំទិញអាឡឹកញ៉ាំទិញអាឡឹកញ៉ាំមួយទឹកខ្ញុំឡើង3គីឡូឡើងគីឡូឡើង3គីឡូហត់សូវញ៉ាំបាយណាចាំមិនថាអាឡឹកសម្រាប់អ្នកចង់ស្គមកុំសូវញ៉ាំច្រើនពេកអាឡឹកជួយតែម្យ៉ាងឯងទី1អាឡឹកមានដូចវាមានវីតាមីនអីម៉ានេះក្នុងអាឡឹកមានតែជាតិស្ករហើយជាតិទឹកហើយអាឡឹកមានល្អម្យ៉ាងសម្រាប់អ្នកដែលត្រូវការជួយបំពន់ផ្លូវភេទតែដល់ពេលបំពន់ខ្លាំងពេកទៅឡើងកាមតែប្រេះតែផ្ដាសអត់មានការអីគេ control អីស្រួលបួចាប់រំលោភគេដូចអាពួក rapper ហ្នឹងចាប់គុកទៀតកូនយកអានេះទៅទុកវិញអ៊ុយតំណងនេះបងស្រីខ្ញុំក៏ដាំបាយតណៅព្រោះវាក្តាំងក្តាំងហើយស្អិតល្មួតហើយមិនដឹងហ្នឹងអាយុអ៊ីតអូខេបាយឌី
ចាតាពាំងបាយជូរនេះបើស្ត្រីមានតែពោះគេមិនសូវញ៉ាំដែរអាសបកវានឹងមានជាតិគីមីម្យ៉ាងធ្វើឲ្យស្បូនកត្រាក់គេដឹងច្រើនណាស់ណាឃើញទេបញ្ហាសុខភាពមកឯងលក់សពលក់គ្រប់ហ្មងរឿងអនឡាញគេបិទវាអស់ហើយព្រោះម៉ែឯងលក់អស់ហើយអ្នកណារកស៊ីអីបានទៀតបើម៉ែឯងលក់អញ្ចឹងទាំងអស់អញ្ចឹងអញលក់ទាំងអស់ហើយលក់ទាំងផ្លែឈើទៀតតែអញអត់លក់នីវៀអីរ៉ូលអននីវៀណាវើយថាទៅទិញញ៉ាំដែរឥឡូវអត់វិញមិនអញ្ចឹងអូកុំញ៉ាំអាលឹកលើកញ៉ាំឡើងគីឡូសម្រាប់អ្នកចង់ស្គមអត់ណែនាំឲ្យញ៉ាំទេទម្រង់មុខចែសំនឹងបួសមួយជីវិតចាអរគុណខ្ញុំសំតែនឹងរឿងល្អល្អនឹងឯងឃើញអត់ខ្ញុំអត់សំធ្វើអីជនអន្តពាលអត់សំធ្វើចោអត់សំធ្វើជនអ៊ុក្រិតទេត្រូវអត់មុខខ្ញុំសំចេញមកដូចអ្នកសំសិលដូចអ្នកបួសអ្នកអីចឹងណាមុខខ្ញុំសំតែអញ្ចឹងមុខខ្ញុំសំមើលទៅអ្នកចេះដឹងអ្នកមានបុណ្យវ៉ៃណូមកជារីនេះជាតិដល់ពេលញ៉ាំម្លឹកហើយញ៉ាំវាទៅម៉ែនឹកពូស្រីមុនអត់ឆ្លប់ថតអមវីមួយគ្នាស្រីមុនគេពួកម៉ាក់ខ្ញុំតាឥឡូវពួកម៉ាក់ឯងឡើងអុកញ៉ាបាត់ហើយឯងនៅអ្នកធម្មតាដែរអត់បានឡើងអុកញ៉ាឯងគេសោះអីឡាក់ជារីដល់ហើយបងមានឯ Costco មកឯងទៅ Costcoខ្ញុំទិញនៅ Costco តាប៉ុន្តែ Costco តើបងមិនទិញបងភ្លក់ជួនណាវាមានឆ្ងាញ់ជួនណាវាអត់ឆ្ងាញ់ខ្ញុំទិញលើកនេះអត់សូវឆ្ងាញ់នេះថ្ងៃមុនខ្ញុំទិញ cherry នៅ store អាស៊ីនៅ supermarket អាស៊ីបងហាងមានហាងឯផ្សារវៀតណាមផ្សារវៀតណាមធំនៅកាលីហ្នឹងវាធំធំហ៎ខ្ញុំទៅទិញបានបងហើយឡងស្រួយខំទៅស្រួយរូបវាអត់ស្អាតទេប៉ុន្តែវាស្រួយវាមានកូនមកល្មិចល្មក់ពេញនឹងហើយពណ៌ឡើងការឈូកអត់សូវក្រហមហ្មងនេះប៉ុន្តែប៉ែមសឡប់ហើយស្រួយខ្ញោបនិយាយមែនហ្នឹងគេការពុកខ្លះចំណេះដឹងទូទៅអីគេមើលផឹងឯងមកបានទទួលដឹងចំណេះដឹងទូទៅណាគេនិយាយមែនគេមិនយីការប៉ិតពេលខ្លះចំណេះដឹងទូទៅអត់ដឹងទេតែម៉ែឯងណែនាំមកបានដឹងច្រើនថាអូការប៉ិតវាមិនចេះវិញចោះអរគុណអ្នកម្ដាយអញអានហើយអត់យល់សោះអញកាត់យល់ទៅចោះអឺថ្ងៃចង់និយាយស្អីទៅចោះចែបាត់មុខខ្លួនឯងមែនប៉ុណ្ណាសាច់មុខឡើងស្មើអរគុណខ្ញុំអត់សូវប្រកាយផាត់ទេគ្រាន់តែថាខ្ញុំអត់សូវរកជាងអីច្រើនញ៉ៃព្រោះផាត់ដូរតាត្រេមកបន្តិចមុខមិនមែនខ្ញុំឯងមុខទៅជាណាណីចឹងផាខ្លួនឯងឯងហើយសំនាងបំណោយផលវិធម្មជាតិមកស្បែកមុខយើងវាម៉ត់វាអត់ទៅមានជំងឺអីណាយរោអង្គគេយកលុញឃ្លៀកកុំច្រឡំចឹងយ៉ាកុំច្រឡំលុញកដៀវខួយមែនណែនិយាយរឿងរោអនដល់វគ្គរោអនហ្នឹងមកអឺអ្នកខ្លះយល់ច្រឡំថានិស្សិតស្រីដែលត្រូវគេបំពេញលើគាត់ដែលត្រូវរ៉េបប័របំពេញលើគាត់ហើយបោកហ្នឹងណាចាប់រំលោភបោកហ្នឹងណាច
ច្រឡំថាវីដេអូបែកធ្លាយ3 4វីដេអូដែលអីម្នាក់ស្រីនឹងឡើងនៅអុកពីលើអីមិនហ្នឹងហើយនឹងវីដេអូរោអនហ្នឹងថាជាជនរងគ្រោះថាជានិស្សិតស្រីហ្នឹងខ្ញុំសូមបញ្ជាក់បងប្អូនណាអ្នកដែលអត់បានតាមដានរឿងគេដាច់យប់ដូចខ្ញុំណាកុំចេះតែជឿតែពីតពីហើយជេរប៉ាកែណារឿងលើកដៃខមមិនចូលជេរគេហើយសិតតែអញខមមិនិតអីណាចុងក្រោយតាមពិតចរិតថោកជាងសោះស្អីស្អីអាខ្លះខមមិនគេថាសិតតែអឺឃើញហ៎ដល់ពេលវារប្តឹងគេតាមពិតវាឲ្យដៃគេសោះស្អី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 ច្រឡំហើយអ្នកខមមិនអ្នកចូលមើលរឿងគេឃើញគេផុសស្អីមួយបំភាន់ឲ្យច្រឡំហ្នឹងដើម្បីបង្វែរសាច់រឿងហ្នឹងណាអ្នកឯងទៅជេរគ្នាជន់រងគ្រោះជន់រងគ្រោះគ្នាដឹងអីទេហើយករណីវីដេអូបែកធ្លាយហ្នឹងក៏មិនមែននិស្សិតជន់រងគ្រោះហ្នឹងដែរកុំនាំគ្នាជេរកុំនាំគ្នាច្រឡំបងប្អូនមានយល់ទេរឿងខ្លះរឿងខ្លះគេធ្វើនយោបាយដើម្បីមិនមែននយោបាយប្រទេសជាតិទេណាខ្ញុំចង់និយាយថារឿងខ្លះគេប្រើនយោបាយបំភាន់ភ្នែកយើង